បងប្អូននេះគឺជាកំភ្លើងយន្តប្រឆាំងយន្តហោះចម្បាំងនិងធំភេចៈរយៈចម្ងាយខ្លីនេះមើលកណុងប្រហែល2 4 6គ្រាប់6កណុងមើល2 4 6 6គ្រាប់អូបាញ់អានេះបាញ់សុះមកនេះបាញ់បានចិត្តទេចម្ងាយ2គីឡូឯងចម្ងាយបាញ់បានតែចម្ងាយ2គីឡូនេះគេដាក់នេះបាញ់បានតែចម្ងាយ2គីឡូទេថ្ងៃបាញ់បានចិត្តអានេះសម្រាប់ប្រឆាំងយន្តហោះចម្បាំងហើយនឹងធំភេចៈបាញ់បានចិត្តចឹងណាអូយស្អកកហើយបងប្អូនទស្សនាវីដេអូកុំភ្លេចជួយ share ចែករំលែកម្នាក់មួយផងនេះកន្លែងគេដាក់កន្លែងគេដាក់គ្រាប់សកួរដាក់គ្រាប់ដើម្បីបញ្ចូលទៅនោះភ្លើងនោះហើយសម័យមានកន្លែងអ៊ុតទៀតឡើងបាញ់ទៅប៊ុងប៊ុងប៊ុងអានេះដំណើរការតាមអីដំណើរការអានេះគេប្រើប្រាស់តាំងពីសម័យសង្គ្រាមលោកលើកទី2វាយូរដែរហើយដល់ពេលឥឡូវគេយកមកដាក់ចូលនិវត្តន៍ចឹងជុំថ្ងៃនេះមនុស្សច្រើនមែនកន្លែងនេះខ្ញុំមកជាលើកទី2ហើយលើកមុនភ្លៀងនេះបំពង់បាញ់គ្រាប់រ៉ុកែតនេះបំពង់បាញ់គ្រាប់រ៉ុកែតអានេះបាញ់រយៈចម្ងាយខ្លីបំពង់វាខ្លីៗចឹងនេះខ្លីៗទេនេះអានេះគេដាក់លើឡានណាតែពេលគេដោះពីលើឡានមកគេដាក់លើដីចឹងដើម្បីឲ្យជាជនគេទស្សនាអូយអានេះកណុងធំមែនទេនេះមើលកណុងអូយធំមែនទេមកកណុងធំមកដាក់មកគ្រាប់គឺខ្ទេចភូមិមួយមកគ្រាប់ដៃសុតមកកន្លែងនោះកន្លែងចាក់ប្រេងនិយាយទៅបន្តិចស្អកកបាត់ហើយបងប្អូននេះអានេះរត់ពីដែកចាក់សោបាត់ហើយបើកអត់ចេញទេគេអត់ឲ្យចូលអានេះរត់ពីដែកគេដឹកមនុស្សនៅក្នុងខាងក្នុងនេះអានេះកំភ្លើងមុំបាញ់អត់ខ្លួនណាបាញ់ទៅឡងបាញ់ទៅឡងនេះសិតពួកអីដៃវាក្រាស់ណាស់ប្រើកង់ចង្វាក់អានេះក៏រត់ពីដែកដែរប្រើកង់ជ័រដែកសុតហ្មងនឹងដាក់បាញ់ទៅអត់បញ្ហាត្រឹមគ្រាប់កំភ្លើងល្មមមកហើយគេទម្លាក់អានេះមកមនុស្សចូលខាងក្នុងដឹកសម្រាប់ដឹកតបហើយនេះអានេះយើងអាចចូលទៅខាងក្នុងបានខ្ញុំឲ្យមើលបន្តិចចុះនេះឃើញប្រជាជនកូរ៉េគេចូលទៅមើលខាងក្នុងបានអូអានេះធំរបស់គេដែរចូលទៅមើលខាងក្នុងមកចូលមកខាងក្នុងតិចចុះហើយនេះកន្លែងគេអង្គុយអឺហើយនេះតបតិចតបចូលមកគឺអង្គុយលក្ខណៈបែបហ្នឹងហើយអ្នកបជានៅខាងនោះអ្នកបជានៅខាងមុខនោះមានកន្លែងកញ្ចក់គេសម្រាប់មើលដែរហើយគ្របល្មមបាញ់ចូលបាញ់ឲ្យភ្លោះឯណាខាងក្នុងនេះគឺពីដែកពី3ជាន់ត្រឹមល្មមបាញ់ឲ្យចុះហើយដំបូលខាងលើក៏បើកបានដែរហើយនេះអូគេខាងក្នុងគេលាបថ្នាំម្ដងទៀតដើម្បីដឹកបានគ្នា4 10 20នាក់ធំមែនតើបាក់ពោះឲ្យមើលតិចមកពោះច្រើនមែនតើរត់ពីដែកសម្រាប់ដឹកតបដឹកទាហានខាងនេះក៏គេបើកដូចដែរនេះអានេះគឺសិតតែប្រឡោះដែលគេបើកឲ្យចូលដែរវាដឹកតបដឹកទលាក់ដឹកតបពេលទលាក់មកកងតបចូលទៅនៅខាងក្នុងគេដឹកជូតតបចិត្តឆ្ងាយចិត្តអីអូយហើយគ្រាប់កំភ្លើងបាញ់ល្មមបាញ់អត់ធ្លុះទេវានេះគេតាន់ហ្មងសិតដៃសុតទម្ងន់នឹងប្រមាណតោនរាប់សិបតោនបងប្អូនហើយតិចទៀតខ្ញុំនាំទៅមើលយន្តហោះរបស់កូរ៉េខាងជើងដែលទាហានរបស់កូរ៉េខាងជើងបើកចូលមកកូរ៉េខាងត្បូងបងប្អូនកុំភ្លេចជួយ share វីដេអូនេះម្នាក់មួយផង។